សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី26ខែឧសភាឆ្នាំ2018នេះខ្ញុំស៊ូពិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់នៅព្រឹកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបើកចំហពីលទ្ធភាពនៃសន្និសីទកំពូលថ្ងៃទី12ខែមិថុនាជាមួយកូរ៉េខាងជើងប្រទេសហូឡង់និងអូស្ត្រាលីធ្វើឲ្យប្រទេសរុស្ស៊ីទទួលខុសត្រូវចំពោះការធ្លាក់យន្តហោះរបស់ម៉ាឡេស៊ីសកម្មជនសិទ្ធិមនុស្សចិនឡើងតុលាការនៅពាក់កណ្ដាលខែមិថុនានៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីតំណាងពលរដ្ឋមានវិវាទដីធ្លីជាមួយក្រុមហ៊ុនចិន UDG នៅកោះកុងបន្តតស៊ូទាមទារដីហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីមីស៊ីលចិនគឺជាការប្រឈមសម្រាប់សហរដ្ឋអាមេរិកនៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយការពីថ្ងៃសុក្រថាសន្និសីទកំពូលដែលគេរំពឹងទុកយ៉ាងខ្លាំងជាមួយមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនដែលលោកប្រធានាធិបតីបានលុបចោលការពីថ្ងៃពហុអាចនៅធ្វើឡើងទៅតាមការគ្រោងទុកការពីដំបូងលោកប្រធានាធិបតីត្រាំបាននិយាយមុនពេលចាកចេញពីសេចក្តីមានដើម្បីថ្លែងសន្ទរកថានៅក្នុងពិធីចែកសញ្ញាបត្រនៅឯបណ្ឌិតសភា New Via សហរដ្ឋអាមេរិកនៅក្បែររដ្ឋធានី Washington ថាយើងនឹងឃើញអ្វីកើតមានឡើងវាអាចជាជំនួបនៅថ្ងៃទី12លោកប្រធានាធិបតីត្រាំមានប្រសាសន៍ទៀតថាពួកមន្ត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងបានធ្វើការចរចាគ្នាដែលមានគោលបំណងធ្វើឲ្យមានឡើងវិញនៅផែនការសម្រាប់សន្និសីទកំពូលនេះលោកត្រាំនិយាយទៀតថាកូរ៉េខាងជើងចង់ឲ្យមានជំនួបកំពូលនេះយ៉ាងខ្លាំងយើងនឹងឃើញមានអ្វីកើតមានឡើងលោក Kim Mattis រដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកបានបញ្ចេញកំណត់សម្គាល់ទាំងឡាយឡើងវិញកាលពីថ្ងៃសុក្រដោយបានប្រាប់ពួកនាយកព័ត៌មាននៅមន្ទីរបច្ចកោនថាការពិភាក្សាកំពុងធ្វើឡើងរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Pyongyang ដែលអាចធ្វើឲ្យមានសន្និសីទកំពូលនោះឡើងវិញលោក Mattis រដ្ឋមន្ត្រីការពារប្រទេសអាមេរិកបានថ្លែងទីថាពួកអ្នកការទូតនៅកំពុងធ្វើការពីសន្និសីទកំពូលនោះនៅឡើយដូច្នេះនេះជាព័ត៌មានល្អមួយប្រទេសហូឡង់និងអូស្ត្រាលីបានប្រាប់ឲ្យដឹងការពីថ្ងៃសុក្រថាពួកគេនឹងធ្វើឲ្យរុស្ស៊ីទទួលខុសត្រូវខាងផ្លូវច្បាប់ហើយនឹងស្វែងរកប្រាក់សំណងជំងឺចិត្តចំពោះការធ្លាក់យន្តហោះជើងហោះហើរលេខ MH17 របស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីដែលបានធ្លាក់នៅក្នុងតំបន់ខ្ទេចខ្ទាំដោយសារសង្គ្រាមភៀកខាងកើតនៃប្រទេសអ៊ុយក្រែនកាលពីជិត4ឆ្នាំមុនដែលបានសម្លាប់អ្នកដំណើរនិងអ្នកបើកបរទាំងអស់298អ្នកនៅលើយន្តហោះនោះថ្លែងទៅកាន់ពួកនាយកព័ត៌មាននៅក្នុងទីក្រុងឡាអេលោក Steph Block រដ្ឋមន្ត្រីការបរទេសហូឡង់បាននិយាយថាឥឡូវនេះមានភស្តុតាងមិនអាចប្រកែកបានថាមានការជាប់ទាក់ទិនដោយផ្ទាល់រវាងកម្ពុជារ៉ុកកែតដែលបានបាញ់ចំយន្តហោះជើងហោះហើរលេខ MH17 និងកងទ័ពរុស្ស៊ីលោក Block បាននិយាយបន្តទៀតថាលទ្ធផលនៃវិធានការបន្ទាប់នឹងបញ្ជូនរឿងក្តីនេះទៅតុលាការព្រហ្មទណ្ឌអន្តរជាតិបន្ទាប់ពីការស្ដាប់បទកម្មពីរដ្ឋាភិបាលក្រុងមូស្គូលោកមានប្រសាសន៍ទៀតថាប្រទេសហូឡង់និងអូស្ត្រាលីបានស្នើសុំឲ្យរុស្ស៊ីចូលរួមក្នុងការចរចាដែលមានគោលបំណងស្វែងរកដំណោះស្រាយដែលនឹងរោគយុត្តិធម៌ដល់ការឈឺចាប់និងការខូចខាតយ៉ាងខ្លាំងដែលបណ្ដាលមកពីការធ្លាក់ជើងហោះហើរលេខ MH17 នេះ
ពួកអ្នកស៊ើបអង្កេតអន្តរជាតិបានប្រកាសកាលថ្ងៃពុធថាកំជួយមីស៊ីលដែលបានបាញ់ទម្លាក់យន្តហោះចេញពីទីក្រុងអាំស្ទែដាមទៅកាន់ទីក្រុងកូឡាឡាំពួរបានចេញមកពីកងឯកភាពយោធាដែលមានទីតាំងនៅក្នុងប្រទេសរុស្ស៊ីប្រទេសរុស្ស៊ីកាលពីថ្ងៃសុក្របាននិយាយថាហ៊ុនឡង់មិនបានផ្ដល់ផុសតាំងដើម្បីគ្រប់គ្រងការអះអាងរបស់ខ្លួនទេហើយបានចោទប្រកាន់ហ៊ុនឡង់ពីការផ្សព្វផ្សាយរបៀបវេរៈរបស់ខ្លួនបន្ទាប់ពីការឃុំខ្លួនអស់រយៈពេល18ខែតុលាការនៅក្នុងខេត្តស៊ីជួនភាគខាងត្បូងប្រទេសចិនបានប្រកាសថាលោកហ្វាងគីសកម្មជនសិទ្ធិមនុស្សចិនហើយនិងសកម្មជន២នាក់ទៀតនឹងឡើងតុលាការនៅថ្ងៃទី20ខែមិថុនាទោះជាយ៉ាងណាក៏ដោយមានការព្រួយកង្វល់ពីសុខភាពរបស់លោកហ្វាងនៅក្នុងអ្វីដែលក្រុមអង្គការសិទ្ធិមនុស្សហើយនិងម្ដាយរបស់លោកអះអាងថាជាការកាត់ទោសផ្នែកនយោបាយនោះលោកហ្វាងដែលបានបង្កើតប្រព័ន្ធ website សិទ្ធិមនុស្សដែលមានឈ្មោះថា website ទៀងវ៉ាង64បានត្រូវគេឃុំខ្លួនជាមួយលោកចេងទៀងម៉ៅនិងលោកយ៉ាងស៊ូគួងដែលលើបទចោទប្រកាន់ពីការលេចធ្លាយឯកសារសម្ងាត់រដ្ឋទៅឲ្យអង្គភាពបរទេសការចោទប្រកាន់បដិទ្ធឡើងដែលជារឿយៗត្រូវបានរដ្ឋាភិបាលចិនធ្វើដើម្បីបង្ក្រាបលោកពួកប្រឆាំងលោកហ្វាងអាយុ55ឆ្នាំបានចេញចូលគុកជាប្រចាំតាំងពីលោកបានក្លាយជាអ្នកប្រឆាំងតាមប្រព័ន្ធអ៊ីនធឺណិតចិនលើកដំបូងដែលត្រូវបានតុលាការកាត់ទោសនៅឆ្នាំ2000នៅពេលនោះលោកបានជាប់គុក5ឆ្នាំលើបទចោទប្រកាន់ពីការធ្វើវិធានសាប្រឆាំងនឹងរដ្ឋនៅពេលចុះអត្តបទលើប្រព័ន្ធ website របស់លោកដែលបានរិះគន់រដ្ឋាភិបាលចិននៅឆ្នាំ2009លោកបានជាប់គុក3ឆ្នាំចំពោះមានឯកសារសម្ងាត់របស់រដ្ឋលោក Mike Pompeo រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិយាយថាប្រសិនបើអ៊ីរ៉ង់សុខចិត្តទទួលយកការទាមទាររបស់សហរដ្ឋអាមេរិកដើម្បីធ្វើអ៊ីរ៉ង់ក្លាយជាប្រទេសធម្មតានោះអាមេរិកនឹងទៅបំពេញទស្សនកិច្ចអ៊ីរ៉ង់ហើយនឹងចាត់ទុកអ៊ីរ៉ង់ជាមិត្តភក្តិនៅក្នុងកិច្ចសម្ភាសផ្ដាច់មុខមួយជាមួយ VOA ផ្សាយជាភាសាពាក់កាលពីថ្ងៃសុក្រលោករដ្ឋមន្ត្រីការបរទេសអាមេរិក Pompeo បាននិយាយថាគោលបំណងនយោបាយសាសថ្មីរបស់អ៊ីរ៉ង់ដែលលោកបានបញ្ចេញកាលពីដើមសប្តាហ៍នេះគឺដាក់លក្ខខណ្ឌសម្រាប់មេដឹកនាំអ៊ីស្លាមអ៊ីរ៉ង់ឲ្យមានអេរយាបទដោយជាមេដឹកនាំធម្មតាថ្លែងទៅកាន់ VOA នៅឯកសួងការបរទេសកាលពីថ្ងៃពុធលោកបាននិយាយថាមេដឹកនាំធម្មតាមិនលួចទ្រព្យសម្បត្តិពីប្រជាពលរដ្ឋរបស់ខ្លួនឬធ្វើឲ្យខាត់បងប្រកាសរបស់ពលរដ្ឋដើម្បីផ្សងព្រេងនៅក្នុងប្រទេសសេរីនិងប្រទេសយេម៉ែននោះទេលោករដ្ឋមន្ត្រីការបរទេសអាមេរិក Pompeo បាននិយាយទៀតថាប្រសិនបើយើងបង្កើតលក្ខខណ្ឌដែលមានដឹកនាំអ៊ីរ៉ង់នឹងបញ្ឈប់អេរយាបទនោះពួកអ៊ីរ៉ង់នឹងទទួលបានជោគជ័យយ៉ាងខ្លាំងហើយនឹងមានពលរដ្ឋអាមេរិកទៅទស្សនាប្រទេសនោះយើងនឹងមានអ្វីៗដ៏អស្ចារ្យជាច្រើនដែលយើងនឹងអាចមានទាំងមិត្តភ័ក្តិនិងសម្ព័ន្ធមិត្តផងដែរប៉ូលីសកាណាដាកំពុងស្វែងរកបុរស២នាក់កាលពីថ្ងៃសុក្រដែលត្រូវបានគេគិតថាជាអ្នកទទួលខុសត្រូវចំពោះការបំផ្ទុះគ្រាប់បែកនៅក្នុងស្រុកដែលបានធ្វើឲ្យមនុស្ស15នាក់រងរបួសនៅឯភោជនីយដ្ឋានឥណ្ឌាមួយកន្លែងនៅជាក្រុងតូរ៉ុងតូគ្រាប់បែកបានផ្ទុះត្រូវគេចុចបំផ្ទុះកាលពីយប់ថ្ងៃពុធនៅពេលដែលពិធីជប់លៀងរបស់គ្រួសារ២ដោយមានវត្តមានកងក្មេងនៅទីនោះប៉ូលីសបាននិយាយថាបុរស២នាក់ដែលពាក់សម្លៀកបំពាក់គ្របក្បាលបានចូលក្នុងភោជនីយដ្ឋាននោះហើយទម្លាក់គ្រាប់បែកហើយបានគេចខ្លួនលោកស្រី Jennifer Evans ប្រធានប៉ូលីសតំបន់ Peel បាននិយាយថាมันមានភស្តុតាងថាការផ្ទុះនោះជាសកម្មភាពភេរវកម្មទេលោកស្រីបាននិយាយទៀតថាពួកអ្នកស៊ើបអង្កេតมันបានចានចោលពីការវាយប្រហារភេរវកម្មនោះឡើយពួកមន្ត្រីនិយាយថាមនុស្ស3នាក់បានរងរបួសជាតងន់ខណៈដែលជនរងគ្រោះផ្សេងទៀតបានរងរបួសសាហាវអ្នករងរបួសទាំងអស់ជាមនុស្សជំទង់កំអាលភ្នំភ្លើង
ដែលបានហូរចេញពីភ្នំភ្លើងគីឡូយដែលកំពុងមានសកម្មភាពនៅកោះហាវ៉ៃបានហូរចូលក្នុងមហាសមុទ្រប៉ាស៊ីហ្វិកកាលពីថ្ងៃប្រហែលនៅពេលដែលឧត្តមវិជ្ជៈរបស់សហរដ្ឋអាមេរិកបានប្រងពៀចចំនួនមនុស្សនៅក្នុងសង្កាត់នោះប្រសិនបើដុំថ្មដែលរលីងនោះនៅបិទគប់ផ្លូវរបស់កំអែភ្នំភ្លើងនោះការផ្ទុះភ្នំភ្លើងនិងលំហូរនៃកំអែភ្នំភ្លើងនៅបន្តមាននៅសប្តាហ៍ទី3នៅលើកោះ Beach ដែលបានបំផ្លាញគារផ្ទះសំបែងអស់រាប់សិបខ្នងហើយនឹងធ្វើឲ្យមានស្នាមប្រេះជិតប្រវែង10គីឡូម៉ែត្រខ្សែក្រវ៉ាត់និងផ្លូវ Bell and Road Initiative ជាដើមស្របគ្នានេះដែរមន្ត្រីសិទ្ធិមនុស្សអ្នកបានពិការភ្នែកទាំងសងខាងដោយសារឪពុកនិងបងប្អូនប្រុសប្រុសរបស់ខ្លួនចំពោះការចោទប្រកាន់ថាយុវជននោះចង់រៀបការជាមួយម្នាក់នារីម្នាក់ដែលខ្លួនបានស្រឡាញ់នៅក្នុងតំបន់ភៀកនិរតីនៃប្រទេសប៉ាគីស្ថានអាប់ឌុលបាគីអាយុ22ឆ្នាំបានគិតថាក្រុមគ្រួសាររបស់ខ្លួននឹងជួយឲ្យបានរៀបការជាមួយនារីម្នាក់តែផ្ទុយទៅវិញឪពុកនិងបងប្អូនប្រុសរបស់ខ្លួន4នាក់បានចោទប្រកាន់ខ្លួនពីការរំលោភសាសនាអ៊ីស្លាមហើយបានខ្វេះក្របភ្នែកទាំងសងខាងរបស់យុវជននោះជាការដាក់ទណ្ឌកម្មឧបតិភហេតុបានកើតមានឡើងកាលពីថ្ងៃទី13ខែឧសភានេះឪពុកនិងបងប្អូនប្រុសបានចាក់សោម្ដាយនិងបងប្អូនស្រីនៅក្នុងបន្ទប់ហើយបានទុកបាក់គីនៅក្នុងកលៀតផ្ទះដែលនៅទីនោះពួកគេបានចងដៃនឹងជើងគាត់ហើយបានចាប់ផ្ដើមវាយដំគាត់ដោយប្រើដំបងប្រទេសប៉ាគីស្ថានបានចានចោលការពីថ្ងៃសុកចំពោះការពូលអះអាងរបស់អ្នកការទូតអាមេរិកនៅក្នុងប្រទេសនោះថាពួកគេមិនត្រូវបានគេព្យាបាទឲ្យបានត្រឹមត្រូវនៅពេលដែលទំនាក់ទំនងរវាងសម្ព័ន្ធមិត្តទាំងពីរមានភាពមិនស្រួលនៅក្នុងសង្គ្រាមប្រឆាំងភេរវកម្មដែលបានបន្តកាន់តែយ៉ាប់យ៉ឺនឡើងលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមៃផុំភីអូបានលើកឡើងបញ្ហានេះកាលពីថ្ងៃពុធអំពីការព្យាបាទពួកអ្នកការទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសប៉ាគីស្ថានក្នុងអំឡុងសវនាការរបស់គណៈកម្មាធិការព្រឹទ្ធសភាអាមេរិកលោករដ្ឋមន្ត្រីការបរទេសផុំភីអូបាននិយាយថាមន្ត្រីរបស់ខ្ញុំមន្ត្រីក្រសួងការបរទេសរបស់យើងបានត្រូវគេមិនអើពើតតិសោះធ្វើការតែនៅក្នុងស្ថានទូតហើយនៅទីកន្លែងផ្សេងទៀតត្រូវបានរដ្ឋាភិបាលប៉ាគីស្ថានព្យាបាទមិនល្អនៅពេលសួរអំពីការពូលអះអាងរបស់លោករដ្ឋមន្ត្រីការបរទេសអាមេរិកនៅសន្និសីទកសែតប្រចាំសប្តាហ៍កាលពីថ្ងៃសុក្រលោកមហាម៉ាត់ហ្វៃសាល់អ្នកនាំពាក្យក្រសួងការបរទេសប៉ាគីស្ថានបានបដិសេធភ្នាក់ងារការពារព្រំដែនម្នាក់របស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុង Rio Bravo រដ្ឋ Texas បានបាញ់សម្លាប់ជនអន្តោប្រវេសន៍គ្មានកដាសស្នាមម្នាក់កាលពីថ្ងៃពុធនេះតាមការបញ្ជាក់របស់ទីភ្នាក់ងារគយនិងការពារព្រំដែនរបស់សហរដ្ឋអាមេរិកទីភ្នាក់ងារគយនិងការពារព្រំដែនអាមេរិកបានប្រាប់ឲ្យដឹងនៅក្នុងការចេញផ្សាយព័ត៌មានថាមន្ត្រីការពារព្រំដែននោះបានឆ្លើយតបទៅនឹងរបាយការណ៍មួយស្ដីពីសកម្មភាពខុសច្បាប់នៅជិតផ្លូវទឹកមួយនៅទីនោះលោកបានរកឃើញជនចំណាក់ស្រុក3ក្រុមក្នុងអំឡុងនៃការប្រជុំមុខដាក់គ្នាភ្នាក់ងារការពារព្រំដែននោះបានបាញ់ជនចំណាក់ស្រុកម្នាក់ចំក្បាលរបាយការណ៍ពីដំបងប្រាប់ឲ្យដឹងថានៅពេលដែលភ្នាក់ងារនោះប៉ុនប៉ងចាប់ក្រុមនោះលោកបានទទួលរងការវាយប្រហារពីពួកនោះភាគីច្បាំងគ្នានៅក្នុងសង្គ្រាមស៊ីវិលនៅក្នុងប្រទេសស៊ូដង់ខាងត្បូងកំពុងប្រឈមការបន្តដាក់សម្ពាធថ្មីពីអន្តរជាតិដើម្បីឲ្យគោរពការឈប់បាញ់គ្នាហើយធ្វើឲ្យបានសម្រេចនូវកិច្ចព្រមព្រៀងសន្តិភាពបន្ទាប់ពីការបរាជ័យមិនបានឈងដល់កិច្ចព្រមព្រៀងណាមួយនៅឯការចរចានៅក្នុងទីក្រុង Addis Ababa នៃប្រទេស Ethiopia នៅ